យើងបន្តទៀតអំពីទិដ្ឋភាពទូទៅនៃពន្ធដារក្នុងប្រជាណាចក្រកម្ពុជាប្រភេទពន្ធជាទិដ្ឋភាពទូទៅនៃទស្សនៈទានពន្ធកម្ពុជាដោយសន្មតថាមិនមានការអនុវត្តករណីពិសេសឬការលើកលែងទេនៅប្រទេសកម្ពុជាយើងមានពន្ធចំនួន21ប្រភេទដូចជាពន្ធលើប្រាក់ចំណេញច្បាប់ស្ដីពីសារពើពន្ធចែងពីពន្ធលើប្រាក់ចំណេញតាមអត្រា 20% ចំពោះអ្នកជាប់ពន្ធនិវេសនជនចំពោះប្រាក់ចំណេញដែលសម្រេចបានដោយនីតិបុគ្គលហើយត្រូវអនុវត្តលើប្រាក់ចំណូលគ្រប់ប្រភេទរបស់នីតិបុគ្គលនោះអ្នកជាប់ពន្ធអនិវេសនជននឹងត្រូវកំណត់ថាជានិវេសនជនកម្ពុជាសម្រាប់គោលដៅខាងពន្ធដារក្នុងករណីដែលអ្នកជាប់ពន្ធនេះត្រូវបានរកឃើញថាមានគ្រឹះស្ថានអចិន្ត្រៃយ៍នៅកម្ពុជាក្នុងករណីនេះអនិវេសនជននឹងត្រូវជាប់ពន្ធក្នុងប្រទេសកម្ពុជាលើប្រាក់ចំណូលប្រភពកម្ពុជាកិច្ចសន្យាបែងចែកផលិតផលប្រេងកាតនិងឧស្ម័នធម្មជាតិឬសម្រាប់បានពីការធ្វើអាជីវកម្មលើធនធានធម្មជាតិរួមទាំងព្រៃឈើរ៉ែមាសឬត្បូងថ្មមានតម្លៃនានាត្រូវជាប់ពន្ធតាមអត្រា 30% សហគ្រាសធានារ៉ាប់រងត្រូវជាប់ពន្ធតាមអត្រា 5% នៃបុព្វលាភធានារ៉ាប់រងដល់ដែលបានទទួលនៅក្នុងឆ្នាំជាប់ពន្ធឬធានារ៉ាប់រងបន្តនៅហានិភ័យនៅប្រជាណាចក្រកម្ពុជាគម្រោងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ត្រូវជាប់ពន្ធតាមអត្រា 0% ដែលស្ថិតក្នុងរយៈពេលលើកលែងពន្ធដែលកំណត់ដោយក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានឹងក្រោយមកត្រូវអនុវត្តទៅតាមអត្រាទៅតាមប្រភេទនៃអាជីវកម្មជាលក្ខណៈមួយសិទ្ធិបុព្វសិទ្ធិនិងសិទ្ធិដទៃទៀតដែលគម្រោងវិនិយោគមានលក្ខណៈសម្បត្តិគ្រប់គ្រាន់បានទទួលមិនអាចទេឬប្រគល់ជូនទៅតតិជនណាមួយលើកលែងតែក្នុងករណីទិញឬរំលាយចូលគ្នាប្រាក់ចំណេញដែលសម្រេចបានដោយរូបវ័ន្តបុគ្គលនិងចំណាយដែលត្រូវបែងចែកឲ្យសមាជិកម្នាក់ម្នាក់របស់ក្រុមអាជីវកម្មដែលមិនត្រូវបានចាត់ទុកជានីតិបុគ្គលត្រូវអនុវត្តតាមអត្រាពន្ធកំណត់តាមផ្នែកដែលរួមមាន 0% 5% 10% 15% និង 20% លើចំនួនដែលលើស150លានរៀលប្រាក់រំដោះពន្ធលើប្រាក់ចំណេញសហគ្រាសដែលជាប់ពន្ធលើប្រាក់ចំណេញតាមរបបពិតមានកាតព្វកិច្ចបង់ប្រាក់រំដោះពន្ធលើប្រាក់ចំណេញតាមអត្រា 1% នៃផលរបរគិតរួមបញ្ចូលទាំងពន្ធអាករទាំងអស់វាលេងតែអាករលើតម្លៃបន្ថែមដែលសម្រេចបានក្នុងខែមុនបុគ្គលដែលមានកាតព្វកិច្ចបង់ប្រាក់រំដោះពន្ធលើប្រាក់ចំណេញត្រូវដាក់លិខិតប្រកាសសារពើពន្ធនិងបង់ប្រាក់រំដោះពន្ធលើប្រាក់ចំណេញជូនរដ្ឋបាលសារពើពន្ធយ៉ាងយឺតបំផុតត្រឹមថ្ងៃទី15នៃខែបន្ទាប់ពីខែដែលបំណុលបានកើតឡើងផលរបរគម្រោងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទទួលបានក្នុងកំឡុងពេលលើកលែងពន្ធត្រូវរួចរំដោះពន្ធលើប្រាក់ចំណេញប្រាក់រំដោះនឹងត្រូវបានយកមកកាត់កងពីពន្ធលើប្រាក់ចំណេញនៅពេលធ្វើការទូទាត់ប្រចាំឆ្នាំពន្ធអបបរមាពន្ធអបបរមាជាពន្ធមួយដែលដោយឡែកនឹងផ្សេងពីពន្ធលើប្រាក់ចំណេញដែលត្រូវគណនាតាមអត្រា 1% នៃផលរបរគិតរួមបញ្ចូលទាំងអាករទាំងអស់វាលែងតែអាករលើតម្លៃបន្ថែម
ពន្ធអបបរមាត្រូវកណនានៅបំណាច់ឆ្នាំហើយត្រូវបងនៅពេលកាត់កងពីពន្ធឬប្រាក់ចំណេញនៅពេលធ្វើការទូទាត់ប្រចាំឆ្នាំពន្ធអបបរមាត្រូវបងប្រសិនបើពន្ធអបបរមាមានចំនួនច្រើនជាបំណុលពន្ធឬប្រាក់ចំណេញក្នុងទ្រឹស្ដីពន្ធអបបរមាត្រូវកាត់កងទាំងស្រុងជាមួយនឹងប្រាក់រំដោះពន្ធឬប្រាក់ចំណេញដែលបានបងនៅក្នុងឆ្នាំពន្ធកាត់ទុកពន្ធកាត់ទុកដែលអនុវត្តក្នុងកម្ពុជារួមមានពន្ធកាត់ទុកនិវេសនជននិងពន្ធកាត់ទុកអនិវេសនជនពន្ធកាត់ទុកនិវេសនជនការទូទាត់នៃប្រាក់ចំណូលប្រភពកម្ពុជាជាក់លាក់ដោយអ្នកចរពន្ធនិវេសនជនដែលប្រកបអាជីវកម្មក្នុងកម្ពុជាទៅឲ្យនិវេសនជនកម្ពុជាត្រូវចរពន្ធកាត់ទុកដូចខាងក្រោមសេវាដែលបំពេញដោយបុគ្គលនិវេសនជន 15% អនុវត្តចំពោះការទូទាត់លើគ្រប់សេវាទាំងអស់រួមមានការជួលឲ្យធ្វើការគ្រប់គ្រងនិងការពិគ្រោះយោបល់ទៅនិវេសនជនកម្ពុជាទាំងអស់ដែលមិនបានចុះបញ្ជីសម្រាប់ប្រព័ន្ធពន្ធដារតាមរបបពិតសួយសា 15% អនុវត្តចំពោះការទូទាត់ទាំងអស់ចំពោះការប្រើប្រាស់ទ្រព្យអរូបីរួមទាំងចំណេះដឹងសិទ្ធិប្រើប្រាស់និងភេកកម្មពីធនធានរ៉ែប្រេងឬឧស្ម័នធម្មជាតិពន្ធតែអ្នកទទួលការទូទាត់បានចុះបញ្ជីប្រព័ន្ធពន្ធដារតាមរបបពិតឬក៏អត់នោះទេការទូទាត់ការប្រាក់ 15% អនុវត្តចំពោះការទូទាត់ការប្រាក់ទាំងអស់ទៅឲ្យបុគ្គលនិវេសនជនឬសហគ្រាសរបស់អ្នកចរពន្ធនិវេសនជនដែលប្រកបអាជីវកម្មដែលមិនមែនជាធនាគារឬស្ថាប័នសញ្ជ័យធនក្នុងស្រុកបងទៅឲ្យអ្នកចរពន្ធនិវេសនជនការទូទាត់ថ្លៃឈ្នួល 10% អនុវត្តចំពោះការទូទាត់ថ្លៃឈ្នួលទាំងអស់ចំពោះការប្រើប្រាស់អចលនទ្រព្យឬចលនទ្រព្យរួមមានម៉ូតូរថយន្តរោងចក្រនិងឧបករណ៍កន្លែងការិយាល័យកន្លែងស្នាក់នៅជាដើមមិនថាអ្នកទទួលការទូទាត់ចុះបញ្ជីសម្រាប់ប្រព័ន្ធពន្ធដារតាមរបបពិតឬក៏អត់នោះទេការបង់ការប្រាក់ដោយធនាគារឬស្ថាប័នសញ្ជ័យធនក្នុងស្រុកលើគណនីបញ្ញាលមានការកំណត់ 6% អនុវត្តចំពោះការទូទាត់ការប្រាក់មិនថាអ្នកទទួលការចុះបញ្ជីសម្រាប់ប្រព័ន្ធពន្ធដារតាមរបបពិតឬក៏អត់នោះទេការបង់ការប្រាក់ដោយធនាគារឬស្ថាប័នសញ្ជ័យធនក្នុងស្រុកលើគណនីបញ្ញាលមានការកំណត់ 4%ពន្ធកាត់ទុកអនិវេសនជនពន្ធកាត់ទុកអនិវេសនជនតាមអត្រា 14% ត្រូវកាត់កងពីការទូទាត់ទៅឲ្យអនិវេសនជនដោយខាងក្រោមនេះសួយសារថ្លៃឈ្នួលនិងប្រាក់ចំណូលផ្សេងៗទាក់ទិននឹងការប្រើប្រាស់ទ្រព្យសម្បត្តិការប្រាក់ថ្លៃសេវាគ្រប់គ្រងនិងសេវាបច្ចេកទេសនានាដែលត្រូវកំណត់ដោយប្រកាសរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុភាគលៀបពន្ធកាត់ទុកជាពន្ធកម្ពុជាតែមួយគត់ដែលនឹងអនុវត្តទៅលើសហគ្រាសអនិវេសនជនដែលទទួលប្រាក់ចំណូលពីអ្នកចរពន្ធកម្ពុជាដែលមិនមានគ្រឹះស្ថានអចិន្ត្រៃយ៍នៅកម្ពុជាពន្ធកាត់ទុកត្រូវអនុវត្តចំពោះការទូទាត់ដែលធ្វើឡើងដោយអ្នកចរពន្ធនិវេសនជនទាំងអស់មិនគិតពីទ្រង់ទ្រាយគតិយុត្តរបស់អ្នកចរពន្ធជាលទ្ធផលបំណុលពន្ធកាត់ទុកទាក់ទិននឹងការទូទាត់
ដោយរៀបរាប់ខាងលើនេះនឹងអនុវត្តលើការទូតធ្វើឡើងដោយគ្រឹះស្ថានចិនត្រៃសហគ្រាសចុះបញ្ជីនិងក្រុមហ៊ុនសាខាដែលប្រតិបត្តិការក្នុងកម្ពុជាអាកោលើតម្លៃបន្ថែមអាកោលើតម្លៃបន្ថែមអនុវត្តចំពោះការផ្គត់ផ្គង់ទំនិញនិងសេវាដែលជាប់ពន្ធសហគ្រាសដែលចុះបញ្ជីក្រុមបទបញ្ញត្តិអាកោលើតម្លៃបន្ថែមតម្រូវឲ្យគិតអាកោលើតម្លៃបន្ថែមតាមអត្រា 10% លើការលក់នៃការផ្គត់ផ្គង់ជាប់អាកោក្នុងកម្ពុជានឹងតាមអត្រា 0% លើការលក់និងការផ្គត់ផ្គង់ជាប់អាកោសម្រាប់នាំចេញពីកម្ពុជាសហគ្រាសទាំងនេះអាចកាត់កងអាកោលើធាតុចូលដែលបានបង់ពេលតិចជាមួយនឹងអាកោលើធាតុចេញអាកោទាំងនេះត្រូវបង់នៅពេលការផ្គត់ផ្គង់កើនឡើងបុគ្គលទាំងឡាយណាដែលធ្វើការផ្គត់ផ្គង់ផលិតផលត្រូវទទួលខុសត្រូវប្រមូលអាកោតម្លៃបន្ថែមពីអតិថិជននិងបង់ចំនួនអាកោនេះជូនរដ្ឋត្បាល់សារពើពន្ធឲ្យបានយ៉ាងយូរត្រឹមថ្ងៃទី20នៃខែក្រោយពីខែដែលការផ្គត់ផ្គង់បានកើនឡើងពន្ធលើប្រាក់បៀវត្សរ៍នយោជកត្រូវទទួលខុសត្រូវកាត់ពន្ធលើប្រាក់បៀវត្សរ៍ពីប្រាក់បៀវត្សរ៍ប្រាក់បំណាច់និងភាកាផ្សេងផ្សេងដែលត្រូវទូទាត់ទៅនយោជកទាំងអស់ជាប្រចាំខែអត្រាតាមកំណត់ពន្ធប្រាក់បៀវត្សរ៍ខ្ពស់បំផុត 20% ត្រូវប្រើប្រាស់សម្រាប់ភាគនៃប្រាក់ចំណូលដែលលើសពី10,500,000 រៀលក្នុងមួយខែប្រាក់ចំណូលជាប់ពន្ធក្នុងខែចាប់ពី$0-$200អត្រាជាប់ពន្ធតាមកំណើន 0% ចាប់ពី $200-$313អត្រាជាប់ពន្ធតាមកំណើន 5% ចាប់ពី $313-$2,125អត្រាជាប់ពន្ធតាមកំណើន 10% ចាប់ពី $2,125-$3,125អត្រាជាប់ពន្ធតាមកំណើន 15% និងចាប់ពី $3,125 ឡើងទៅអត្រាពន្ធតាមកំណើន 20% រូបវ័ន្តបុគ្គលនិវេសនជននៅក្នុងប្រទេសកម្ពុជាត្រូវជាប់ពន្ធលើប្រាក់បៀវត្សចំពោះប្រាក់បៀវត្សប្រភពកម្ពុជានិងប្រាក់បៀវត្សប្រភពបរទេសរីឯរូបវ័ន្តបុគ្គលអនិវេសនជនត្រូវជាប់ពន្ធលើប្រាក់បៀវត្សចំពោះប្រាក់បៀវត្សប្រភពកម្ពុជាតែប៉ុណ្ណោះតាមអត្រាថេរ 20% ប្រាក់បៀវត្សទាំងអស់ដែលទទួលបានក្នុងក្របខ័ណ្ឌនៃការបំពេញសកម្មភាពការងារត្រូវជាប់ពន្ធលើប្រាក់បៀវត្សជាប្រចាំខែពន្ធលើអត្ថប្រយោជន៍បន្ថែមយោងតាមបទបញ្ញត្តិពន្ធលើអត្ថប្រយោជន៍បន្ថែមជារៀងរាល់ខែនិយោជកត្រូវកាត់ទុកនិងបង់ប្រាក់ពន្ធតាមការកំណត់តាមអត្រា 20% នៃតម្លៃសរុបរបស់អត្ថប្រយោជន៍បន្ថែមដែលបានផ្ដល់ឲ្យនិយោជិតទាំងអស់តម្លៃនៃអត្ថប្រយោជន៍គឺជាតម្លៃទីផ្សាររួមទាំងពន្ធអាកោទាំងអស់អត្ថប្រយោជន៍បន្ថែមរួមមានទំនិញសេវាឬអត្ថប្រយោជន៍ជាសាច់ប្រាក់ឬជាវត្ថុផ្សេងទៀតដែលនិយោជិតដល់ឲ្យដោយផ្ទាល់ឬដោយប្រយោលដល់រូបវ័ន្តបុគ្គលចំពោះសកម្មភាពបម្រើការងារដែលរូបវ័ន្តបុគ្គលនោះបានបំពេញដើម្បីជាផលប្រយោជន៍ដល់និយោជកអត្ថប្រយោជន៍បន្ថែមដែលនិយោជកផ្ដល់ឲ្យដោយផ្ទាល់ឬតាមរយៈតតតិជនដល់និយោជកត្រូវជាប់ពន្ធលើអត្ថប្រយោជន៍បន្ថែមឧទាហរណ៍ដូចជាការប្រើប្រាស់យានជំនិះជាលក្ខណៈឯកជនម្ហូបអាហារនិងលំនៅឋានការទូទាត់ថ្លៃឈ្នួលឬការផ្ដល់លំនៅឋានដោយមិនគិតថ្លៃឈ្នួលទឹកភ្លើងទូរស័ព្ទនិងអ្នកបម្រើការងារក្នុងលំនៅឋាន
ក៏ពិសេសលើទំនិញនិងសេវាមួយចំនួនជាប្រភេទអាករនិងជាពន្ធប្រយោលដែលអនុវត្តចំពោះការផ្គត់ផ្គង់ទំនិញនិងសេវាតាមអត្រាពី 3% ទៅ 45% អាករនេះគឺត្រូវបានគេកំណត់យកតែមួយដល់គាត់នៅពេលនាំចូលឬនាំចេញពីរោងចក្រប្រសិនបើផលិតផលនោះផលិតក្នុងស្រុកអគ្គនាយកដ្ឋានគយនិងរដ្ឋកោប្រមូលពន្ធនិងអាករពិសេសចំពោះទំនិញនាំចេញនិងនាំចូលហើយអគ្គនាយកដ្ឋានពន្ធដារប្រមូលអាករលើទំនិញក្នុងស្រុកនិងលើសេវាជាក់លាក់មួយចំនួនការផ្គត់ផ្គង់ដែលជាប់អាករពិសេសលើទំនិញរួមមានជាអាចសម្បត្តិយន្តហោះលក់ក្នុងប្រទេសកម្ពុជាសេវាកំសាន្តបារីគ្រប់ប្រភេទភេសជ្ជៈសេវាទូរគមនាគមន៍អន្តរជាតិប្រេងរំអិលរថយន្តនិងស្រាបៀរចំពោះទំនិញគ្រប់គ្រងក្នុងស្រុកអាកតតម្លៃពិសេសលើទំនិញនិងសេវាកម្មមួយចំនួនផ្អែកលើតម្លៃចេញពីរោងចក្រអាកតបំភ្លឺសាធារណៈអាកតបំភ្លឺសាធារណៈជាពន្ធប្រយោលដែលត្រូវកំណត់នៅគ្រប់ដំណាក់កាលនៃការផ្គត់ផ្គង់ភេសជ្ជៈមានជាតិសូរ៉ានិងបារីដែលទាំងផលិតផលក្នុងស្រុកនិងនាំចូលតាមអត្រា 3% លើតម្លៃផ្គត់ផ្គង់ផលិតផលជាប់អាកររួមទាំងពន្ធអាកររនានាលើកលែងតែអាករបំភ្លឺសាធារណៈខ្លួនឯងនិងអាករលើតម្លៃបន្ថែមចំពោះបុគ្គលជាប់អាករតាមរបបពិតនិងអាករលើផលរបរចំពោះបុគ្គលជាប់អាករតាមរបបមកការអាករនេះត្រូវដល់កំណត់និងត្រូវបងនៅពេលគុតគុំបុគ្គលដែលធ្វើការគុតគុំផលិតផលទាំងនេះត្រូវទទួលខុសត្រូវប្រមូលអាករបំភ្លឺសាធារណៈពីអតិថិជននិងបងប្រាក់អាករនេះទៅរដ្ឋបាលសារពើពន្ធយ៉ាងយូរត្រឹមថ្ងៃទី15នៃខែបន្ទាប់ពីការគុតគុំបារីនិងភេសជ្ជៈនិងជាតិសូរ៉ាគ្រប់ប្រភេទត្រូវចប់អាករបំភ្លឺសាធារណៈដែលរួមមានស្រាបៀរស្រាទំពាំងបាជូរនិងស្ប៉ាយលើកលែងតែស្រាទឹកណោអាករទាំងនេះប្រើប្រាស់ដើម្បីជាគុណប្រយោជន៍ថវិកាខេត្តក្រុងអាករលើការស្នាក់នៅអាករលើការស្នាក់នៅគឺជាពន្ធប្រយោលដែលត្រូវកំណត់យកលើការផ្គត់ផ្គង់សេវាកម្មស្នាក់នៅតាមអត្រា 2% លើតម្លៃសេវាស្នាក់នៅជាប់អាកររួមទាំងពន្ធអាករនានាលើកលែងតែអាករលើការស្នាក់នៅខ្លួនឯងនិងអាករលើតម្លៃបន្ថែមអាករលើការស្នាក់នៅត្រូវគិតលើសន្តាគារម៉ូតែលលូតផ្ទះសំណាក់កន្លែងបោះជំរំទេសចរនិងទីកន្លែងផ្សេងទៀតប៉ុន្តែមិនរួមបញ្ចូលការជួលផ្ទះឬអាផាតមិនពន្ធលើអចលនទ្រព្យពន្ធលើអចលនទ្រព្យជាពន្ធផ្ទាល់ដែលអនុវត្តទៅលើតម្លៃរបស់អចលនទ្រព្យរួមមានដីនិងអាគារលើអចលនទ្រព្យដែលមានតម្លៃលើសពី100លានរៀលតាមអត្រា 0.1% អ្នកចោះពន្ធចំពោះពន្ធលើអចលនទ្រព្យអាចជារូបវន្តបុគ្គលឬនីតិបុគ្គលម្ចាស់កម្មសិទ្ធិឬកម្មសិទ្ធិកឬអ្នកទទួលផលចុងក្រោយនៃអចលនទ្រព្យអាចទទួលខុសត្រូវចំពោះពន្ធលើអចលនទ្រព្យអ្នកទទួលផលចុងក្រោយសំដៅដល់បុគ្គលដែលមានសិទ្ធិប្រើប្រាស់ទ្រព្យសម្បត្តិហើយដូច្នេះរួមទាំងអ្នកជួលរយៈពេលវែង
ពន្ធលើអចលនទ្រព្យត្រូវបង់ជាប្រចាំឆ្នាំយ៉ាងយឺតបំផុតត្រឹមថ្ងៃទី30ខែកញ្ញានៃឆ្នាំនីមួយៗតម្លៃអចលនទ្រព្យត្រូវកំណត់ដោយប្រើប្រាស់តម្លៃទីផ្សារហើយនឹងកំណត់ដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតាមការស្នើសុំរបស់គណៈកម្មការវាយតម្លៃអចលនទ្រព្យពន្ធប្រថាប់ត្រាពន្ធប្រថាប់ត្រាជាពន្ធដែលអនុវត្តចំពោះការផ្ទេរកម្មសិទ្ធិឬសិទ្ធិប្រើប្រាស់នៃប្រភេទទ្រព្យសម្បត្តិចលនចំពោះការផ្ទេរអចលនទ្រព្យដូចជាដីអាគារនិងផ្ទះក្រោមរូបភាពជាការលក់ការដោះដូរការទទួលអំណោយឬការផ្ទេរពន្ធប្រថាប់ត្រាត្រូវបានបង់ដោយអ្នកទទួលលើកម្មសិទ្ធិនឹងត្រូវអនុវត្តតម្លៃផ្ទេរតាមអត្រា 4% យោងតាមប្រកាស 962 សហវោប្រកាសចុះថ្ងៃទី28ខែសីហាឆ្នាំ2014រដ្ឋាភិបាលបានកំណត់តម្លៃដីទៅតាមទីតាំងដែលត្រូវប្រើប្រាស់ជាមូលដ្ឋានក្នុងការគណនាពន្ធប្រថាប់ត្រាតាមអត្រា 4% យោងតាមប្រកាសនេះចំនួនណាខ្ពស់ជាងគេពីការគណនាតាមអត្រា 4% លើតម្លៃផ្ទេរឬអត្រាដែលត្រូវអនុវត្តគឺត្រូវបង់ចំពោះការផ្ទេរភាគហ៊ុនដោយមិនគិតពីប្រភេទនៃការផ្ទេរគឺត្រូវចតពន្ធតាមអត្រា 0.1% ភាគហ៊ុនរបស់ក្រុមហ៊ុនចុះបញ្ជីសាធារណៈក្នុងផ្សារមូលបត្រកម្ពុជាត្រូវរួចពន្ធហើយរំលាយក្រុមហ៊ុនបញ្ចូលគ្នានឹងការទទួលក្រុមហ៊ុនហាក់ដូចជាមានការពេញនិយមនឹងត្រូវរួចពន្ធប្រថាប់ត្រាផងដែរពន្ធស្ដីពីការរំលាយជួគ្នានឹងការទទួលក្រុមហ៊ុនខណៈក្រុមហ៊ុនរំលាយបញ្ចូលគ្នាជាស្ដែងយោងទៅក្នុងច្បាប់ស្ដីពីសហគ្រាសពាណិជ្ជកម្មក្នុងកម្ពុជាពីព្រោះមកដល់បច្ចុប្បន្នបទបញ្ញត្តិពន្ធដារមិនបានលើកឡើងពីបញ្ហានេះទេជាលទ្ធផលចំណុចដែលពាក់ព័ន្ធនឹងសារពើពន្ធដែលគួរឲ្យកត់សម្គាល់ក្នុងកំឡុងពេលក្រុមហ៊ុនរំលាយបញ្ចូលគ្នាមានដូចជាការបន្តខាតបង់សារពើពន្ធបញ្ហាអាករលើតម្លៃបន្ថែមនិងបញ្ហាពន្ធលើប្រាក់ចំណេញមកដល់បច្ចុប្បន្នត្រូវដោះស្រាយតាមករណីនីមួយៗដែលសម្រេចដោយអគ្គនាយកដ្ឋានពន្ធដារដើម្បីដោះស្រាយបញ្ហាទាំងនេះយើងសង្ឃឹមថាសេចក្តីណែនាំជាផ្លូវការនឹងចេញនៅពេលឆាប់ៗនេះពន្ធលើដីធ្លីមិនបានប្រើប្រាស់ពន្ធនេះត្រូវកំណត់តាមអត្រា 2% នៃតម្លៃមិនប្រើប្រាស់ហើយនឹងមូលដ្ឋានកំណត់ពន្ធត្រូវកំណត់ដោយគណៈកម្មការដីធ្លីមិនបានប្រើប្រាស់សំខាន់ជាងនេះបើសិនអ្នកជាប់ពន្ធត្រូវចុះបញ្ជីនិងបង់ពន្ធអចលនទ្រព្យជាប្រចាំឆ្នាំនោះអ្នកជាប់ពន្ធមិនត្រូវបង់ពន្ធលើដីធ្លីមិនប្រើប្រាស់នេះទេពន្ធលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទពន្ធនេះត្រូវអនុវត្តទៅលើមធ្យោបាយដឹកជញ្ជូននិងយានជំនិះគ្រប់ប្រភេទលើមូលដ្ឋានប្រចាំឆ្នាំដូចជាឡានឡានដឹកទំនិញកប៉ាល់និងទូកជាដើមអាករលើផលរបរអាករលើផលរបរត្រូវកំណត់តាមអត្រា 2% ដែលអនុវត្តចំពោះអ្នកជប៉ុនតាមរបបមកការលើការផ្គត់ផ្គង់ទំនិញនិងសេវាក្នុងប្រទេសកម្ពុជាដោយផ្អែកតាមតម្លៃទីផ្សារឬតម្លៃលក់ក្រៅពីតម្លៃលក់នៃផលិតផលកសិកម្មដែលបានពីទម្លាប់ការងារកសិកម្មរបស់កសិករពន្ធបតង់ពន្ធបតង់ជាពន្ធប្រចាំឆ្នាំដែលអនុវត្តចំពោះគ្រប់អ្នកជាប់ពន្ធតាមរបបពិតទាំងអស់នឹងត្រូវកំណត់យកពន្ធចំនួន1,140,000រៀលសម្រាប់មុខរបរនីមួយៗ
สำหรับเนี่ยจอบปนตามระบบเมากาจำนวนป้นปากตองประจำชนะตระบอกแอคทัดเนอร์จนหลอดปีปีเมืองเรียลระหดดอลมวยเลี้ยงดับบุญเมืองเรียลจำนวนปนนี้ตระเกะนันเนี้ยตามจำนวนมูลหลักฐานพระจำนวนสดประจำชนะสำหรับเนี่ยจอบปนจักหรือพระจำนวนสดประจำชนะปันสมันสำหรับเนี่ยจอบปนตึกประกอบอาชีพกรรมทำไมปนเลือชนูเตะหนึ่งใดปนเลือชนูเตะหนึ่งใดเต้ากลุ่มนอบโยกปีเนะจอบปนตามระบบมากะได้บ้านพระจุมโนปีกาชั่วใดนึ่งอักเกบได้คลีสำดาวเลิศได้คลีโดยรอบบรรจุเตะกันไหลยกหม้อยกไร้จุงหม้อบางบูหนึ่งสายอับบังอักเกบสำดาวหลุดเตะรุมเจ็บแหลงกาเรียไหลนึ่งประเภทสมน้องสิงสิปนนี้เต้ากลุ่มนอบโยกเลือเนะตัวตัวพ่อจงกร้อยหรือมันจะจลนตรบแต้มอัตราดอกเพรวยในจุ่มโนดอกได้เปลี่ยนใจขนมกัจสัญญาจูลหรือดำลายจูลได้บ้านปรุงเปลี่ยนผลสัตถะเขียนผลสัตถะเขียนเต้ากลุ่มนอดหรือเนี่ยจอบผลได้ประกอบอาชีพกรรมสำหรับสัตว์กู้ประใบหนึ่งจุ่มให้ทั่วอาชีพกรรมเลิศสักแต่งนี้ปนนี้เต้ากำหนดยกใต้หมอดองนกกันไล่ปีเขียนสัตว์หรือเนื้อสัตว์ตะเข็บปนนี้เต้ากำหนดยกใต้หมัดตราใบเขียวไว้เลือกถลายสัตว์ขนมวิบ่าให้กำหนดด้อยกระสุนเสด็จกันนึ่งแห่งในถกจุดนู้นปนได้เต้าบ้องกึ่งมวยป้อนพร่ำรวยเรียนสำหรับสัตว์จุกใบป้อนเรียนสำหรับสัตว์โก้หนึ่งใบป้อนเรียนสำหรับสัตว์กระบี่ปัจจุบันอาเกณฑ์ในยุคกระทันปนน้ำของพวงปิงดมูลฐานกระปนนิลาวิงปนได้ปีจมหนังมูลทนจมพวกบกโกนเนียขนมก้าอันวอดปนนี้มันอันวอดเลยโดยซาตายปัจจุบันมันเม้นดมเราก้าหนามุ้ยสำหรับอ้อยบกโกนมันเนี่ยมันเนี่ยดั่งลิขัดนั่งประกาศผลเลื่อจุ่มหนูต้องหลุนไหลสำหรับเนี่ยจอบผลตามระบบเปิดมูลทุนจุ่มหนังเต้าจอบผลได้เชี่ยจุ่มหนังมุ้ยในก้าประกาศผลหรือประจุ่มหนังผลกุยผลหนอมโจลผลหนอมจังนั่งกลมไร้สิ่งสิ่ง